ព្រះសង្ឃបន្តធ្វើបាតកម្មនៅជិតស្ថានទូតយួននៅថ្ងៃនេះសមាគមខ្មែរកម្ពុជាក្រោមក្រុមយុវជនឯករាជ្យប្រជាពលរដ្ឋនិងព្រះសង្ឃបានប្រមូលផ្ដុំគ្នាបន្តធ្វើបាតកម្មនៅជិតស្ថានទូតយួនដើម្បីទាមទារឲ្យមន្ត្រីនាំពាក្យស្ថានទូតនេះសុំទោសខ្មែរជាសាធារណៈតាក់ទងនឹងទឹកដីកម្ពុជាក្រោមដែលលោកត្រឹងវ៉ាន់ថងណែនាំពាក្យស្ថានទូតវៀតណាមប្រចាំនៅកម្ពុជាបាននិយាយថា ខ្មែរក្រោមគឺជាទឹកដីដើមកំណើតរបស់ខ្លួននោះទេឯទឹកដីកម្ពុជាក្រោមគឺជាទឹកដីដើមកំណើតរបស់ដូនតាយួនខ្ញុំយើងជាកូនខ្មែរយើងត្រូវតែថែរក្សាប្រវត្តិសាស្ត្រខ្មែរមកទៅយើងជាកូនខ្មែរជាកូនម្ចាស់ប្រទេសជាកូនចៅជាដូនតាយើងដែលបាត់បង់ទៅហ្នឹងហើយក្នុងបានត្រឹមត្រូវប្រជាពលរដ្ឋខ្មែរឈឺចាប់នឹងកំដីត្រឹងបានថងគឺរឿងមួយដែលបំផុសនៃការពិតណាសូមឲ្យត្រឹងបានថងស្ដាប់ត្រឹងបានថងនិយាយថាទឹកដ
ប្រវត្តិសាស្ត្រមើលណាបើសិនជាប្រវត្តិសាស្ត្រប្រឹងបំថងទៅតែទទួលស្គាល់ហើយឯកសារនេះមិនមែនអង្គការនៅបាត់ជើងទេអង្គការនៅអង្គការសហប្រជាជាតិអង្គការនៅប្រទេសបារាំងបើប្រឹងបំថងស្ទើរភ្លើងទេតែបើប្រទេសបារាំងមើលទៅឃើញហើយ